ប៉ុន្តែខ្ញុំគួរតែត្រូវនិយាយឡើងវិញលើបញ្ហាតាក់ទងជាមួយនឹងនាវាដែលចូលចតនៅកម្ពុជានឹងជំងឺការផ្ទុះឡើងនៅជំងឺ COVID-19 តាមមុននេះយើងហៅថា novel corona នោះអ្វីដែលយើងទទួលបានព័ត៌មានគឺពីម្សិលមិញខាងប្រទេសចិនបានប្រកាសថាស្វែងរកឱសថដែលអាចព្យាបាលជំងឺនេះបានតាមរយៈប្រើប្រាស់នៅថ្នាំព្យាបាលគ្រុនចាញ់នេះជាព័ត៌មានប្រសិនបើព័ត៌មាននេះវាក្លាយវាជាការពិតហើយព្យាបាលមនុស្សជាខ្ញុំគិតថាសភាពការនឹងអាចនឹងរំលត់បានក្នុងរយៈពេលដ៏ខ្លីដូច្នេះយើងពិតជាមានការរីករាយជាមួយនឹងព័ត៌មានទន្ទឹមនឹងការចូលរួមរំលែកមរណៈទុក្ខជាមួយនឹងរដ្ឋាភិបាលក៏ដូចជាប្រជាជនចិននិងប្រទេសមួយចំនួនដែលមានប្រជាពលរដ្ឋបាត់បង់ជីវិតយើងក៏សូមអបអរសាទរជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះ